ចំណែកឯកសារដែលពួកគេបានប្រឡងជាប់បានសម្ដែងនៅអារម្មណ៍សប្បាយរីករាយដោយដឹងថាលទ្ធផលប្រឡងរបស់ពួកគេបានជាប់ជាស្ថាពរហើយបើទោះបីជារូបគេបានជាប់ចំណាត់ថ្នាក់មិនសូវល្អក៏ដោយពួកគេបានលើកឡើងទាក់ទងទៅនឹងការរត់បន្ទឹងការប្រឡងពីក្រសួងអប់រំយុវជននិងកីឡានោះថាគឺជាការល្អប្រសើរមួយសម្រាប់សិស្សណាដែលខិតខំសិក្សារៀនសូត្រហើយពួកគេមានសមត្ថភាពខ្ពស់អាចប្រឡងជាប់ដោយសមត្ថភាពរបស់ពួកគេ លោកយាយម្នាក់ដែលមានចៅរបស់គាត់បានប្រឡងជាប់ជាស្ថាពរនោះបានសម្ដែងអារម្មណ៍រំភើបរីករាយដោយលើកឡើងថាចៅរបស់គាត់ពិតជាខិតខំរៀនសូត្រពូកែចេះចាំពិតប្រាកដមែនទាក់ទងជាមួយនឹងការរត់បន្ទឹងក្នុងការប្រឡងពីក្រសួងអប់រំយុវជននិងកីឡានោះលោកយាយបានលើកដៃបួងសួងឡើងលើថាខ្ញុំអរណាស់សប្បាយចិត្តណាស់ដែលក្រសួងអប់រំក៏ដូចជារដ្ឋាភិបាលបានរត់បន្ទឹងហើយធ្វើឲ្យចៅរបស់លោកយាយបានប្រឡងជាប់នឹងគេទោះបីជាយ៉ាងណ
សម្រាប់សិស្សណាដែលបានប្រឡងធ្លាក់លើកទី1នេះអាចមានឱកាសក្នុងការប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបម្ដងទៀតដោយការប្រកាសជាសាធារណៈពីក្រសួងអប់រំក៏ដូចជាប្រមុខដឹកនាំរបស់រដ្ឋាភិបាលនៅថ្ងៃខាងមុខនេះផងដែរពីកោច័ន្ទសេរីវត្ថុសំឡេងព្រះសង្ឃឯករាជ្យភ្នំពេញ